Sum chơi những cái chỗ. Ông nhưng mà đây, bậc ca văn tổ, cái tâm đại ca, cái tệ vị thi, sạm mạc ca. Cái bên tôi này chặt lục đục sô pha rí cái làm chi sạm cá ơi là ăn nơi cầm đặt hết sẽ đáp trong lời xã xây sòng sòng ol hay cái xã đầm miền lệ đi chặt sập bầm bay sla trầm mùi ai cái xa lấy đi chết sập rầm bấy sla rầm mùi ní cứ chia cầm nát hai này cả chụp không ăn ăn sâm chình nằm nàng thạp để nhà ăn tại chiến merci monsieur le président. Il me semble que figurait également ce matin au programme la lecture des documents D48.1 et D52 concernant Taiteng. Il ne me semble pas qu'il ait été donné lecture de ces documents pour ce qui le concernait. Est-ce que ces documents vont être lus plus tard en même temps que les paragraphes qui concernent Mi Pengkri? Ou faudrait-il y procéder maintenant? Je vous remercie. Je vous remercie. Đại ông nhầm đây, bàn thầm rạch tha mình chẳng mạch có hai con. Một ơi đo dùm lời nơi chụp một ông nhầm đây. Cảm ơn mà sợ mình, giang chắc bắt lột. Rồi hơi, nơi khả năng nụ kịch tiền, kịch ca, việc bọn nâng. Làm chi sạm nạc cá, trời an nơi cầm nọt hết. Tổ tư nơi cầm nọt hết, cho đo vì nịch tì cái lành cả hết. Đại là chiếc cách ca cao ý ký xâm ra cách ca thằng anh đi. Nhưng chắc bắt lo hời vì bà nhà này nơi khả nông ca sẽ đầy chút nông nâng bỏ đồng miền đời khả nhầm và thiền ông xâm ra ca tà la tà bốn bàn chìm rịp chút đò ông xâm ra ca từng mũ ca bị bực mà xâm mình. Sum chơi lục đội phá rí. Ai cái xa lấy đi chất sắp rầm bấy sla rầm mùi. Ní cứ chưa cầm nọt hết nơi ca đạp chùm lao xa xây xóm xóm ó chmua phạt đầy vót chmua phun phun xóm cái nơi thay tìm mà phê prám khai cả cả đá chân nắm mà bọn rộng buồn rơi hà sắp rộng bì. Cầm nọt hẹt ní bàn thư nơi thay tìm muối khai mê xá chân nắm bì bọn rộng bầy vì liên mong đọc prám nâng đọc nền tỷ đói nẹ sức ổng kết nây ca giá lái xa hạ chạy krom sức ổng kết nây ơn chùm nông chùm rẻ vì xa mánh nông tổ là ca Campuchia. Xâm nùa tao lúc qua tu slide nè phê ná, tam rời dạ vầy. Hai phê nu, lúc miên tu nè ti chìa vầy. Chăm lời. Khi nhóm thư chìa ni đất xa, rồi bọc cổ xuông ca bò rà tế. Chạp đàm, trong chân nam mà bọn phẩm buồn rơi chất sắp phẩm vầy. Rồi thiên krom ni đất xa, chmua vườn. Mình đang slap rư rù tế sắp thường ngày. Khi nhóm bán score, mình ti so mà phê muối. Đại sao bà thiên khá nhầm chmua vườn
ban ao khyom nom sombot dai mien cha lue khnong tha chun samat mot doch prathean mantri so 21 pteah robos doch nu ku neu khang krau robong mantri neu tul mok pteah khpoh muoy dai ke niyom hau tha sras srong khyom ban hoch sombot teu ao doch ptoal hai mien chmuh chen ning chmuh than ជាអ្នកចោះសម្បត្តិទទួលមានចោះលេខបន្ទាប់មកខ្ញុំកាន់កូនក្រដាស់តូចមួយដែលដូចសរសេរថាបានទទួលសម្បត្តិលេខប៉ុន្មានខ្ញុំមិនដែលនាំសម្បត្តិពីមន្ទីរស-21ត្រឡប់ទៅក្រសួងការបរទេសវិញទេខ្ញុំឃើញឈ្មោះឆេននាំសម្បត្តិនិងឯកសារទៅកាន់ក្រសួងការបរទេស ឯកសារទាំងនេះដឹកតាមម៉ូតូ CL កម្រាស់ប្រហែលជា2តឹកជាងជួនតិចជួនច្រើនពេលខ្លះខ្ញុំបានសួរឆេនហើយគាត់ឆ្លើយថាឯកសារទាំងនេះយកទៅឲ្យអ៊ំពិនិត្យដូចធ្លាប់បានប្រាប់ខ្ញុំកុំឲ្យប្រាប់អ្នកណាផ្សេងអំពីការនាំសម្បត្តិមកឲ្យគាត់បើមិនដូច្នេះទេ គាត់នឹងរៀបការប្រាប់យើងសារីឲ្យចាប់ខ្លួនខ្ញុំខ្ញុំឃើញឆេនយកឯកសារទៅប្រហែលជាមួយអាទិត្យម្ដងមួយអាទិត្យម្ដងភាគច្រើនជាឯកសារសរសេរដៃចម្លើយសារភាពរបស់អ្នកទោសតាមខ្ញុំដឹងឆេនបានស្លាប់នៅភ្នំក្រវ៉ាញក្នុងឆ្នាំ 1979 ពេលធ្វើសង្គ្រាមជាមួយវៀតណាមក្រោយមកខ្ញុំឃើញមានចាប់បុគ្គលិកក្រសួនការបរទេសជាបន្តបន្ទាប់មុននេះបន្តិចតាំងពីឆ្នាំ 1976 ខ្ញុំបានដឹងពីស-21ដោយសារនៅពេលដែលខ្ញុំកំពុងរៀនថតកុននៅប-1ខ្ញុំធ្លាប់ឃើញពេងមកពី-21មកចាប់មនុស្ស នៅក្បែរក្បែរខ្ញុំសំណួរសូមលោករៀបរាប់ពីពេលដែលលោកទៅធ្វើការនៅព្រំដែនវៀតណាមចម្លើយនៅក្នុងឆ្នាំ1977ខ្ញុំត្រូវបានបញ្ជូនទៅធ្វើការនៅទួលដែនអស់រយៈពេលប្រហែល2ខែនៅក្នុងរយៈពេលនោះខ្ញុំបានឃើញ កងពលរបស់តាល្វីនិងតាណាតបានរុលចូលទៅមុខក្នុងទឹកដីវៀតណាមខ្ញុំបានឃើញទីហ៊ានកងពលនេះចាប់បានទីហ៊ានវៀតណាមពាក់ឯកសណ្ឋានខៀវខៀវមានស្រីនិងជនស៊ីវិលផងតែភាគច្រើនជាទីហ៊ានសរុបទាំងអស់មានប្រហែល 40 នាក់ប៉ុណ្ណោះខ្ញុំដឹងថាអ្នកដែលទៅទទួលយកអ្នកទោសសង្គ្រាមទាំងនេះនឹងត្រូវបញ្ជូនអ្នកទោសសង្គ្រាមមកមន្ទីរស-21ដោយសារខ្ញុំធ្លាប់ស្គាល់អ្នកដែលទៅយកនោះគឺក្រុមរបស់ឆេនគឺឈ្មោះថាន់ពេងនិងហូ ខ្ញុំបានឃើញទីហ៊ានកងពលទាំងនោះតែងបាញ់សម្លាប់ឆ្លើយសឹកនៅពេលយប់គឺទុកតែអ្នកដែលមានសក្ដិខ្ពស់ខ្ញុំដឹងរឿងនេះដោយសារខ្ញុំបានឃើញទូរលេខនិងបានឮអំពីការបញ្ជារបស់ថ្នាក់លើតាមទូរលេខពីភ្នំពេញមកខ្ញុំដឹងថាថ្នាក់លើ តែមិនដឹងថាអ្នកណាមិនយូរប៉ុន្មានក្រោយពីការបញ្ជានោះឆ្លើយសឹកក៏បានដឹកទៅស-21ឆ្លើយសឹកទាំងនោះត្រូវបានដឹកតាមឡានរបស់ចិននិងឡានឡែនរូវើដែលមានដាក់ផ្លាកស-21នៅពីក្រោយសំណួរតើលោកធ្លាប់ឃើញដូចចូលរួមប្រជុំជាមួយថ្នាក់លើដែរឬទេ ចម្លើយនៅឆ្នាំ 1977
khnyom thlop ban khoen doch chou ruom prachom neu krosuong bo muoy chi muoy ieng sari pol pot sun sen nuon chia nang tam mok hai doch taeng tae mok prachom chi nyuk nyom prahal chi 2 3 thngai mdaong chi muoy thnak leu rohot dol pel bai chnam 1979 phe khla doch mok chuop tae 2 neak chi muoy son sen rư tam mok nang prathean phuom phiek phseng phseng khnyom dang rueng ni pi pruoh khnyom neu khang krom hai khoen thnak leu teu prachom khang leu khnyom taeng tae khoen doch kan sami aikasa mok doch doch mok doch khnia nang aikasa dae chein đất mô tô mộc và hai chia chùm lao xa rập hiệp xâm nùa tàu lốt nơi chăm thá miên bốc lực bò mùi nà khla trợ bàn chập khuôn nơi môn tì xò mà phây mùi khuyên nơi chăm chmua mật nâng chmua rươn sọc cầm nát nơi khai tạc kèo mộc bì con bôl bay rồi đọp trợ bàn chập khuôn đòi xa mê rồi bỏ quát có trợ chập khuôn rồi hỏi đài xâm nùa ta lô cất thả mê rồi bỏ bò muối mình bàn đăng rư mình bàn vô sọp chứ muối ca chập khuôn bốc lực bò muối dược tới mình tí so mà phê muối đài rửa tế chấm lời khuyên cất thả mê rồi bỏ bò muối pra cót chị đăng vì bố sất tài miên ai cả xá dược mọc lòng dụ bó vì bây thường ngày môn chấp hai miên bà chùm phong đôi khuyên nhóm bán rịp rộp khẳng lử xâm nụ ta lốt bán đăng ở vầy khá vì ca rịp ca rộp bó đốt châm lời khuyên nhóm bán châu rùm khuyên khơi nhẹ châu rùm miên chú mùa xuân xến nuôn chia nâng yên thị rật cần lại rịp ca ni cư nơi tia rồi bỏ đôi tôn mốc xa xong đôi chân này khuyên kết thả đôi chia mà nó xâm khăn đòi xa miên nẹ thông châu ruông vị thi rịp ca rồi bỏ quản hai khuyên kết thả tiếng ọc nìa bất chỉ bán đăng ông pi một tí so mà phây muối nâng ca nghe rồi bỏ đôi rốt đôi đôi chia bao chùm họ đài khuyên mình bán đăng ông pi cốc xem xem tiệt tệ vì ruột nhom mình đã tới bàn anh nhát ao từ lên phía nơi mua than tệ xâm nùa ta lốt thọp đăng ông pi chả rắc rồi bỏ đôi đôi mình đánh khá tam rồi dạ ca nghi rồi bỏ lốt chấm lời nhóm xong kê khơi thả quạt bên chất nâng ca nghi rồi bỏ quạt đòi xa pê nhóm chuốc khơi quạt nhỏ nhầm rẽ tẹt nâng thơ ca xòa hạp bê khla prap nhóm oi bởi nhập mọc còn lại vừng cầm oi này dây lên dù nhóm khơi quát phía trả ơn chi mô tố xe ở đài quát oi này xa đài quát oi này xa chi bê khla quát chi lan dịp ai kia xa chấp bạp đàm rư thoát trầm lo nên cầm nọt hẹt một chấp bạp thơ bạp vào gồm oi xa xây nì an oi xa đạp hỏi xa xây mình miên chúng tôi ở vầy tê hai sốc chất cho hạt lệ khả chia bản tố lục đôi phá rí là thưa an nơi sẽ đầy sẵn khai cầm nọt hẹt xa xây mùi rút tiết chạy sụp phía rá đầy chỉ khlâm xa sẵn khai vì cầm nọt hẹt đạp chùm lời xa xây rụng nụ đại miền ai cả xa đi bẹt sập bầy sạ mùi ai cả xa lấy đi bẹt sập bầy sạ mùi ní cứ chia cầm nọt hết nơi cá đáp chấm lái xạ xây chế sô phi ra
លោកជ័យសុភារាគឺជាអនុប្រធាននៃអគ្គនាយកដ្ឋានសារមន្ទីរទទួលបន្ទុកសារមន្ទីរឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ទួលស្លែងក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅក្នុងកំណត់ហេតុស្ដាប់ចម្លើយរបស់គាត់នៅការិយាល័យសហជ័យក្រមសើបអង្កេតចុះថ្ងៃទី23ខែមីនាឆ្នាំ2008ឯកសារយោងលេខ D83/3លោកបានរៀបរាប់អំពីការប្រមូលការរៀបចំនិងតម្កល់ឯកសារទាំងឡាយរួមមានចម្លើយសារភាពហ្វីលរូបថតនិងអ្វីៗផ្សេងទៀតដែលបានប្រទះឃើញនៅជុំវិញបរិវេណមន្ទីរស-21និងតំបន់ដែលនៅជុំវិញបរិវេណនោះ ក៏អាននៅកំណត់ហេតុចំនួន2គឺកំណត់ហេតុស្ដាប់ចម្លើយសាក់សីសោមសំអល់ហើយនិងខ្លឹមសារនៃចង្ខេបចម្លើយសាក់សីជ័យសុភារាតំណាងសាប្រេញ្ញាមានអ្វីចង់កត់សម្គាល់លើឯកសារទាំងពីរនេះទីសូមជម្រាបថាឯកសារទាំងពីរនេះដាច់ដោយឡែកពីគ្នា ប៉ុន្តែដោយសារខ្លឹមសារនៃឯកសារកំណត់ហេតុទាំងពីរនេះគឺមានលក្ខណៈខ្លីហើយមួយទៀតគឺធ្វើការសង្ខេបដោយសារខ្លឹមសារគឺសរុបមកមានតែប៉ុណ្្នឹងទីតើលោកខាងសាប្រេញ្ញាមានអ្វីចង់កត់សម្គាល់ដែរឬទេសូមអរគុណលោកប្រធានអង្គជំនុំជម្រះតំណាងសាប្រេញ្ញាពុំមានអ្វីកត់សម្គាល់ទៅលើកំណត់ហេតុទាំងពីរនេះទេ Johannes, civil party lawyers do not have any comment. មេធាវីដែលមានការពិគ្រីតមានអ្វីគាត់ទំគាល់លើខ្លឹមសារនៃចម្លើយឯកសារស្ដាប់ចម្លើយសាក់សីទាំងពីរដែលអាននិងសង្ខេបដោយកលាមជីសមនការបាញ់មាននេះដែរឬទេ សូមគ្រប់លោកធានយើងខ្ញុំជាមេធាវីការពារមិនមានអ្វីកត់សម្គាល់ទៅលើឯកសារទាំងពីរនេះទេសូមអរគុណជាសំក្រោយនេះគឺអង្គជំរះផ្ដល់ឱកាសដល់ជំនាញចោតដើម្បីធ្វើការកត់សម្គាល់នៅលើខ្លឹមសារនៃកំណត់ហេតុស្ដាប់ចម្លើយសាក់សីទាំងពីរសូមអញ្ជើញ លោកប្រធានជាទីគោរពសេចក្តីសង្ខេបនៃចម្លើយរបស់លោកទីសុភារាខ្ញុំបាទផ្ទាល់អត់មានយោបល់ទេដល់ឡែកចំពោះករណីសាក់សីជេកសំដែលមានឈ្មោះដើមហៅថាសំសំអល់ឬក៏ឈ្មោះមួយទៀតហៅថាភួនសំអល់ខ្ញុំសូមជូនអានជូន នៅសំណួររបស់លោកចៅក្រមសេចក្តីមកសែលឺម៉ុងហើយនឹងចម្លើយរបស់ខ្ញុំនៅក្នុងកំណត់ហេតុ D47 ដូចតទៅសំណួររបស់លោកសហចៅក្រមស៊ើបអង្កេតមកសែលឺម៉ុងលោកបាននិយាយថាលោកគ្មានការតាក់ទងជាមួយមេដឹកនាំជាន់ខ្ពស់ទេ ក្រៅពីសុនសេននិងនួនជាប៉ុន្តែមានសាក់សីម្នាក់ឈ្មោះជេកសំដែលជាអតីតនិរសារបស់ក្រសួងការបរទេសដែលបានសម្ភាសដោយ DC Khmer លេខ EAN 00
ដល់ 1 ឬទេ 1 បើពិតមែនហេតុអ្វីបានជាមេដឹកនាំជនខ្ពស់ទាំងនេះចូលរួមក្នុងពិធីរៀបការរបស់លោកឆ្លើយខ្ញុំសូមឆ្លើយថាចម្លើយនេះមិនត្រឹមត្រូវទេមេដឹកនាំជនខ្ពស់ទាំងនោះមិនមានវត្តមាននៅក្នុងពិធីរៀបការរបស់ខ្ញុំនៅថ្ងៃ 20 ហើយក៏មិនមានវត្តមានក្រុមអ្នកថតកុនជនជាតិចិនដែរខ្ញុំមិនដឹងថាហេតុអ្វីបានជាឈ្មោះជេកសំនោះនិយាយបែបនេះនោះទេខ្ញុំគិតថាបុគ្គលនេះមិនមែនជានិរសារបស់ក្រសួងការបរទេសនោះទេប៉ុន្តែប្រហែលជាបុគ្គលិកម្នាក់របស់ស.21ខ្ញុំបានសរសេរកំណត់ដៃមួយអំពីចំណុចនេះដែលខ្ញុំប្រកល់ជូន លោកចៅក្រមបានបិទដាក់ជាឧបសម្ព័ន្ធនេះកំណត់ហេតុនេះនេះតរទៀតនេះខ្ញុំសូមអានអំពីកំណត់ដៃដែលខ្ញុំជូនសហចៅក្រមជាឧបសម្ព័ន្ធកំណត់ដៃនេះមានលេខ 00 364 353 អូ 363ខ្ញុំសូមអានម្ដងទៀត ERN ម្ដងទៀតសូន្យសូន្យ 164 353 ប្រធានបទទី 2 ទំនាក់ទំនងរបស់ស.21ជាមួយអាចិនត្រៃមជ្ឈិមកថាខណ្ឌទី 1 ខាងស.21មានតែខ្ញុំដូចជាប្រធានទេដែលអាចរៀបការឯកសារសន្តិបានឬជូនអាចិនត្រៃ ខាងអាចិនត្រៃក៏មានតែសុនសេនហើយធំពីលើសុនសេនគឺទៀតគឺនួនជាដែលមានភារកិច្ចជាប្រចាំគ្រប់គ្រងស.21ខាងការងារសន្តិបាលកថាខណ្ឌទី 2 ជ័យសំខ្ញុំចាប់អារម្មណ៍ថាជាបុគ្គលិកស.21ពេលនោះគាត់ជាក្មេងជំទង់ម្នាក់ក្នុងចំណោមក្មេងជំទង់មួយក្រុមដែលខ្ញុំសុំមកពីកំពង់ឆ្នាំងថ្ងៃរៀបការខ្ញុំគ្មាននួនជា អៀងសេរីសុនសេននិងខៀវសំផនចូលរួមទេពេលនោះក៏គ្មានអ្នកបច្ចេកទេសភាពយន្តចិនមកថតភាពយន្តដែរសូមបន្ថែមមួយថ្ងៃខ្ញុំរៀបការនៅថ្ងៃ 22 ធ្នូ 1975នៅមន្ទីរយោធាភូមិភាគបាក់ចិមបន្ទាយលង្វែកបើកបងកញ្ចក់មិត្តរំប្រពន្ធខ្ញុំជាប្រធានមន្ទីរកាត់ដេ ជាអង្គភាពមួយរបស់យោធាភូមិភាគដែរបិទបងកញ្ចក់ទៅវិញពីតូចគណៈអធិបតីមានបងសានបើកបងកញ្ចក់អនុលេខាគណៈកម្មាធិការយោធាភូមិភាគបាក់ចិមមិត្តរំសមាជិកគណៈកម្មាធិការយោធាភូមិភាគបាក់ចិមណាតលេខា 21 3 មេត្តាបិតាកូនប្រុសកូនស្រីគឺម្ដាយបង្ការរបស់ខ្ញុំម្ដាយធัวខ្ញុំនិងស្ត្រីវ័យចាស់ម្នាក់4ភញើដែលអាចស្គាល់នួនជាអៀងសេរីសុនសេនខៀវសំផនគឺមុំណៃស21មិត្តវ៉នប្រធានមន្ទីរពេទ្យយោធាភូមិភាគបាក់ចិម ឈ្មោះពិតម៉ាស៊ីវ៉ុនភរិយឧត្តមសេនីយ៍ស៊ូសមេតបញ្ជាការរងយុទ្ធភូមិភាគ 5 បច្ចុប្បន្នកាលនោះមានអ្នកថតរូបសខ្មៅតិចតួចទេមិត្តដែលថតរូបប្រហែលជាមិត្តស្រៀងស.21ម៉ោង 17 ជាងណាត់នាំខ្ញុំនឹងប្រពន្ធមកភ្នំពេញម៉ោង 10 ណាត់ហើយកម្មាភិបាលអនុសេនាធំ
នុសេនាតូចមកជួបរួមដើម្បីឲ្យក្មេងៗទាំងអស់នេះស្គាល់មិត្តគុណប្រពន្ធគាត់និងមិត្តរំប្រពន្ធខ្ញុំព្រោះពេលគាត់រៀបការក្មេងៗអស់នេះគ្នាអត់បានចូលរួមទេនាំគ្នាដាំបបរមន់នៅផ្ទះលេខ2ផ្ទះដែលខ្ញុំដាក់លេខ2នេះគឺភូមិគ្រឹះរបស់លោកតាវេជ្ជបណ្ឌិតមីសាមឌីក្នុងផែនទី21របស់ខ្ញុំតម្រុំឆ្អិនម៉ោង23ឬម៉ោង24ទៅហើយសម័យនោះគ្មាននរណាគេឲ្យតម្លៃដល់ការរៀបការកម្មាភិបាលអីខ្លាំងពេកទេសំបីតែបងសឿងដែលជាលេខាគណៈកម្មាធិការយោធាបច្ចឹមសុខចិត្តនិយាយជាមួយនឹងមន្ត្រីថារវល់ហើយគេចទៅកោះកងបាក់សំណុំពររបស់ខ្ញុំពេលនោះមាន2ហើយមិនហ៊ានទាំងនិយាយឲ្យអ្នកណាដឹងផងទី1ចង់ឲ្យគេរៀបការឲ្យខ្ញុំតែមួយគូពេលនោះចាប់ផ្ដើមមានការរៀបការម្ដងច្រើនគូទី2ចង់ឲ្យម្ដាយខ្ញុំឡើងឲ្យពោខ្ញុំនិងប្រពន្ធខ្ញុំគេមិនដឹងសំណូមពរខ្ញុំទេតែគេធ្វើទៅខ្ញុំពេញចិត្តថ្ងៃ29កុម្ភៈ2008នេះជាសេចក្តីបញ្ជាក់របស់ខ្ញុំជូនចៅក្រមស៊ើបអង្កេតដែលសូមអានជូនអង្គសវនកម្មនៅពេលនេះដោយគោរពសូមចប់ជាកិច្ចបន្តនេះចាត់លោកស្រីសាកលពធីអាននៅឯកសារ D43/1 ហើយនឹងឯកសារ D52នៅផ្នែកដែលមិនទាន់បានអានតាមសំណើសុំរបស់មេធាវីកាពីក្តីហើយអង្គជំរះសូមជម្រាបជូនដល់ភិក្ខីនិងសាធារណជនថាកាពីពេលកន្លងទៅនេះយើងបានអាននៅកំណត់ហេតុស្ដាប់ចម្លើយសក្សីមាសពេញគ្រីឯកសារ D28/7រួចហើយប៉ុន្តែដោយសារបញ្ហាបច្ចេកទេសយើងអខានមិនបានអាននៅឯកសារដែលពាក់ព័ន្ធដូច្នេះពេលនេះយើងអាននៅខ្លឹមសារឯកសារដែលពាក់ព័ន្ធទៅនឹងសក្តិកម្មរបស់សក្តិមាសពេញគ្រីនេះនៅលើឯកសារចំនួន2ជាបន្តមុននឹងផ្ដល់ឱកាសទៅភិក្ខីដើម្បីធ្វើការកត់សម្គាល់នៅសក្តិកម្មរបស់សក្តិរូបនេះអាននៅផ្នែកដែលពាក់ព័ន្ធជាមួយនឹងសក្តិមាសពេជ្រីបានហើយឯកសារលេខ D48/1 នេះគឺជាកំណត់ហេតុនៃការចុះធ្វើការស៊ើបអង្កេតដល់កន្លែងកើតហេតុនៅចំពោះមុខសហជាក្រុមស៊ើបអង្កេតនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2008វេលាម៉ោង8ព្រឹកនៅទីកន្លែងមណ្ឌលប្រឡាយពុសាសជើងឯកដែលស្ថិតនៅចម្ងាយ15គីឡូម៉ែត្រខាងទិសនីដីទីក្រុងភ្នំពេញក្នុងខេត្តកណ្ដាលដែលមានវត្តមានលោកកាំងកិច្ចអ៊ីវហៅដូចដែលចូលរួមដោយមេធាវីរបស់ខ្លួនលោកកាសាវុធនិងលោកហ្វ្រង់សួររូបសាក់សីមាសពេញគ្រីហឹមហុយឈុនផលនិងតយទេងកថាខណ្ឌទី1នៅពេលកោះហៅវត្តមានជនត្រូវចោតប្រកាសថាស្គាល់តែហឹមហុយម្នាក់ប៉ុណ្ណោះក្នុងចំណោមសាក្សីទាំង4សាក្សីមាសពេញគ្រីបាននិយាយថាមិនដែលបានជួបជនត្រូវចោតទេប៉ុន្តែស្គាល់មុខរបស់ជននេះកថាខណ្ឌទី2មាសពេញគ្រីប្រកាសថាខ្លួនធ្លាប់មកទីនេះម្ដងកាលពីឆ្នាំទៅដើម្បីថតកុនជាមួយហឹមហុយគាត់បញ្ជាក់ថាគាត់មានឱកាសមកទីកន្លែងនេះជាច្រើនដងដូចជានៅទស្សវត្សទី80តាមការអញ្ជើញរបស់អ្នកសារព័ត៌មាននិងអង្គការក្រៅរដ្ឋាភិបាលកថាខណ្ឌ 3.1
ស័ក្តិសីមាសពេញក្រីពន្យល់ថានៅពេលដំបូងគាត់បានមកដល់ជើងឯកគឺដើម្បីដឹកជញ្ជូនឈើយកមកសាងសង់ផ្ទះគាត់បានដឹកឈើមកដាក់រួចក៏ត្រឡប់ទៅវិញក្រោយមកការដឹកអ្នកទោសក៏ធ្វើដូចគ្នាអញ្ចឹងដែរគាត់បានធ្វើដំណើរតាមផ្លូវដដែលដោយសពថ្ងៃនេះ ដែលសម័យនោះផ្លូវនេះមិនទាន់ចាក់កៅស៊ូនៅឡើយហើយពិបាកទៀតនឹងចូលតាមច្រកចូលបច្ចុប្បន្ននៃជើងឯកហើយចតឡានរបស់គាត់នៅជិតកន្លែងតុងជ័យបច្ចុប្បន្នបន្ទាប់ពីអ្នកយាមទទួលអ្នកទោសរួចហើយគាត់ក៏ត្រឡប់ទៅវិញគាត់ថាបានមកជើងឯក បានតែមួយឬពីរដងប៉ុណ្ណោះតាមពិតទៅបន្ទាប់ពីឧបតិហេតុមួយគាត់ត្រូវបានគេបញ្ជូនទៅព្រៃសរតាមបញ្ជីរបស់ហឹមហុយដើម្បីទៅធ្វើស្រែនិងបញ្ឈប់ការដឹកជញ្ជូនទៅជើងឯកគាត់ងងុយគេងពេលបើកឡានរបស់គាត់ហើយក្រឡាប់នៅក្បែរវត្តស្លែង ប៉ុន្តែมันមានអ្នកទោសណាម្នាក់នៅលើឡាននោះទេតាមយោបល់គាត់មានផ្លាកលេខឡានប៉ុន្តែគាត់មិនចាំទេថាលេខប៉ុន្មានកថាខណ្ឌ 4.1 សាក់សីមាសពេញក្រីចង្អុលបង្ហាញអំពីទីតាំងផ្ទះនេះហើយបញ្ជាក់ថាវាមានទំហំទទឹង 4.8និងបណ្ដោយប្រមាណ8ម៉ែត្រក្នុងកម្ពស់2ជាន់ជាន់តដីនិងជាន់ទី1កថាខណ្ឌ5.4នៅចិត្តរណ្ដៅដែលគេរកឃើញឆ្អឹងរបស់ក្មេងសាក់សីប្រកាសថាទាំងអស់គ្នាមិនដែលឃើញមានក្មេងនៅជើងឯកទេមាសពេញក្រីបញ្ជាក់ផងដែរថា គាត់មិនដែលឃើញមានក្មេងទេបន្ទាប់ពីប្រតិបត្តិការសម្ដែងឡើងវិញខាងលើអ្នកចូលរួមទាំងអស់ចាក់ចេញពីទីកន្លែងនាវេលាម៉ោង 12:15ដោយគ្មានឧបតិហេតុអ្វីឡើយការសម្ដែងឡើងវិញត្រូវបានថតជាសម្លេងនិងជារូបភាព ដែលបានប្រកូលឲ្យជនត្រូវចោតមួយច្បាប់ផងដែរឯកសារដើមនៃកំណត់ហេតុនេះត្រូវបានតាក់តែងឡើងជាភាសាខ្មែរនិងបារាំងនិងបកប្រែជាភាសាអង់គ្លេសឯកសារលេខ D52នេះគឺជាកំណត់ហេតុនៃការតទល់មុខគ្នានៅចំពោះមុខសហសេក្រមស៊ើបអង្កេត នៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានៅថ្ងៃទី 28ខែកុម្ភៈឆ្នាំ 2008 វេលាម៉ោង 9:50 ដែលមានវត្តមានមេធាវីការពារក្តីលោកកាសវុតនិងហ្វ្រង់សួររូជន់ជាប់ចោតកាំងកិច្ចអៀវហាដូចសាក់សីហឹមហុយតយតេងឈុនផលមាសពេញក្រី ដែលបានស្បត់រួចហើយស្របតាមវិធានផ្ទៃក្នុងនៃអង្គជំនុំជម្រះវិសាមញ្ញការតទល់មុខគ្នាសំណួរលោកសាជាក្រមស៊ើបអង្កេតម៉ាសេឡាមុងកាលពី2ថ្ងៃមុននេះលោកទាំងអស់បានទៅជើងឯកជាមួយយើងដើម្បីធ្វើការរៀបចំឡើងវិញ តើលោកនៅតែអះអាងអ្វីដែលលោកបាននិយាយនៅទីនោះដែរឬទេ សាក់សីមាសពេញក្រី បាទខ្ញុំនៅតែបញ្ជាក់អះអាងដដែល សំណួរក្នុងចំណោមអ្នកដែលមានវត្តមាននៅទីនេះ តើលោកម្នាក់ៗស្គាល់អ្នកណាខ្លះ សាក់សីមាសពេញក្រី ខ្ញុំស្គាល់តែហឹមហុយទេ ខ្ញុំមិនស្គាល់តយតេងទេ ប៉ុន្តែវាអាចថាគាត់ស្គាល់ខ្ញុំពីព្រោះខ្ញុំជាអ្នកបើកឡាន សំណួរតើនេះជាលើកទី 1 ដែលលោកទាំងអស់ត្រឡប់ទៅជើងឯកវិញចាប់តាំងពីឆ្នាំ 1979 មកឬ
ខ្ញុំធ្លាប់បានទៅមួយដងហើយដើម្បីថតកុនគឺនៅពេលយប់ហើយហឹមហួយក៏នៅទីនោះដែរសំណួរតើលោកម្នាក់ម្នាក់មានតួនាទីអ្វីខ្លះនៅជើងឯកសាក់សីមាសពេញក្រីខ្ញុំជាអ្នកបើកឡានលើកទី 1 ដែលខ្ញុំទៅជើងឯកគឺដើម្បីដឹកឈើទៅសង់ផ្ទះមួយបន្ទាប់មកខ្ញុំបានដឹកអ្នកទោសពីដងទៅទីនោះប៉ុន្តែមិនមានលើកក្រោយទៀតទេពីព្រោះមានថ្ងៃមួយនោះខ្ញុំមានគ្រោះថ្នាក់ឡានមានតែមនុស្សបួននាក់ទេនៅក្នុងឡានគឺខ្ញុំហឹមហួយនិងអ្នកយាមពីរនាក់ហើយខ្ញុំ ត្រូវបានដកយកទៅព្រៃសរវិញដើម្បីរៀនសូត្រឡើងវិញតាក់ទងនឹងស្ថានភាពនៃការទៅដល់ជើងឯកច្រកចូលពីមុនគឺដូចពេលបច្ចុប្បន្នដែរប៉ុន្តែផ្លូវពីមុនលំបាកជាងខ្ញុំបានចតឡាននៅកន្លែងមួយដែលជាដងទង្ជាតឥឡូវហើយអ្នកទោសចុះពីរថយន្តរួចត្រូវបាននាំចូលទៅក្នុងផ្ទះឈើ ខ្ញុំបានចង្អុលបង្ហាញលោកចៅក្រមរួចហើយពីទីតាំងនៃផ្ទះនោះដែលខ្ញុំគិតថាមានបណ្ដោយប្រមាណ 8 ម៉ែត្រនិងទទឹង 4 ម៉ែត្រហើយមាន 2 ជាន់គឺដើម្បីសង់ផ្ទះឈើនេះហើយដែលខ្ញុំបានដឹកឈើទៅជើងឯកប៉ុន្តែខ្ញុំមិនចាំការបដិឆេទទេខ្ញុំធ្វើតាមបញ្ជារបស់ហឹមហួយ តែជាមេរបស់ខ្ញុំហើយគាត់ជាអ្នកបញ្ជាខ្ញុំរាល់លើកសំណួរនៅពេលដែលយើងបានធ្វើដំណើរទៅដល់ដើមឈើដែលគេចាត់ទុកថាជាកន្លែងដែលគេប្រើសម្រាប់សម្លាប់កុមារលោកម្នាក់ម្នាក់បានប្រកាសថាលោកមិនដែលបានចូលរួមក្នុងការសម្លាប់បែបនេះទេតើលោកនៅតែនិយាយអញ្ចឹងដែរដដែលឬ សាក់សីមាសពេញក្រីខ្ញុំក៏មិនដដែលដែរសំណួរលោកមាសពេញក្រីតាក់ទងនឹងការចាប់ខ្លួនធ្វើឡើងដោយបុគ្គលិករបស់ស.21នៅក្រៅភ្នំពេញតើលោកនៅបញ្ជាក់អះអាងថាលោកបានធ្វើការដឹកជញ្ជូនអ្នកទោសពីបាត់ដំបងមកស.21 ជាមួយហឹមហួយដដែលឬសាក់សីមាសពេញក្រីបាទគឺពិតហើយឯកសារច្បាប់ដើមនៃការថតរូបភាពនិងសម្លេងត្រូវបានបិទស្លាកបោះត្រានៅចំពោះមុខជនត្រូវចោតនេះនិងមេធាវីរបស់ជននេះនឹងត្រូវបានចុះហត្ថលេខាដោយយើងក្រឡាបញ្ជីសហប្រាជ្ញាជនត្រូវចោតនិងមេធាវីរបស់ជននេះ ឯកសារច្បាប់ដើមមួយច្បាប់នៃការថតរូបភាពនិងសម្លេងត្រូវបានប្រគល់ឲ្យជនត្រូវចោតនេះដោយសារមូលហេតុបច្ចេកទេសយើងមិនអាចប្រគល់នៅឯកសារច្បាប់ដើមមួយច្បាប់នៃការថតរូបភាពនិងសម្លេងទៅឲ្យសាក់សីនៅដើមម្ដងរដ្ឋប្បវេណីនាពេលនេះទេប៉ុន្តែយើងប្រគល់ឲ្យពួកគេនៅច្បាប់ថតចម្លងមួយច្បាប់នៃកំណត់ហេតុនេះ នៅវេលាម៉ោង 7:30នាទីល្ងាចយើងបានឲ្យក្រឡាមិនជីអានខ្លាំងៗនៅកំណត់ហេតុនៃការតទល់មុខគ្នាទៅតាមអ្វីដែលបានកត់ត្រាអានឲ្យស្ដាប់ហើយជន់ត្រូវចោតសាក់សីនិងដើមម្ដងរដ្ឋប៉វេនីមិនមានជំទាស់អ្វីទេហើយសុកចិត្តចុះហត្ថលេខា ឯលើកំណត់ហេតុនៃស្ដាប់ សក្តិកម្មសក្តិមាសពេញក្រីឌី28/7/7ដែល តតល់មកគ្នាដែលធ្វើឡើងនៅចំពោះមុខសហជក្រមសិស្សបង្កេតតើ
ដំណាងសហប្រញ្ញាមានអ្វីក៏តំកល់លើសក្ខីកម្មរបស់សាស័យរូបនេះនៅលើខ្លឹមសារទាំងឯកសារទាំង3ដែលបានជម្រាបជូនខាងលើនេះដែរឬទេ ចុះខាងមេធាវីអ្នកតំណាងដើមរឿងរ៉ាវនេះតើមានអ្វីចង់កត់តម្កល់ឬឯកសារទាំង3ដែលពាក់ព័ន្ធនឹងសក្ខីកម្មរបស់មាសពេញក្រីដែរឬទេសូមអរគុណលោកប្រធានខាងមេធាវីតាមរឿងរ៉ាវនេះមិនមានអ្វីកត់សម្គាល់ទេបាទសូមអរគុណចុះខាងមេធាវីការពីក្តីតើមានអ្វីកត់តម្កល់ឬឯកសារពាក់ព័ន្ធនឹងសក្ខីកម្មរបស់សាស័យមាសពេញក្រីដែរឬទេ សូមអរគុណលោកប្រធានយើងខ្ញុំខាងមេធាវីការពារក្តីមិនមានអ្វីកត់សម្គាល់ទេសូមអរគុណជាតតនេះអង្គជម្រះដល់ឱកាសដល់ជំរាបចោតដើម្បីធ្វើការកត់តម្កល់នៅលើខ្លឹមសារនៃសក្ខីកម្មរបស់សាស័យមាសពេញក្រីទាំង3ឯកសារគឺឯកសារដែលចម្លើយដែលស្ដាប់ចម្លើយសាស័យរូបនេះដោយអ្នកសើបអង្កេតនៃកិច្ចការឡាយសាស័យធំៗនិងឯកសារពាក់ព័ន្ធពី ទៀត គឺ ឯកសារចុះពិនិត្យដល់កន្លែងកើតហេតុហើយនិងឯកសារទទួលមុខគ្នាសូមអញ្ជើញលោកប្រធានជាទីគោរពដំបូងខ្ញុំសូមបញ្ជាក់ថាមុន 7 មករា 1979ខ្ញុំអត់ស្គាល់មាសពេញក្រីទេពេលដែលជួបមុខគ្នានៅជើងឯក មាសពេញក្រីចាប់ផ្ដើមនិយាយជាមួយខ្ញុំថាបងឯងមិនស្គាល់ខ្ញុំទេខ្ញុំតូចតាចខ្ញុំសង្កេតមើលអកបរិយាមាសពេញក្រីក៏ដូចជាសង្កេតមើលអកបរិយារបស់តយតេងដែរខ្ញុំសង្កេតតាំងពីក្បាលដល់ចុងជើងខ្ញុំឃើញគេឲ្យសក្ខីកម្មបីអ្នកនឹងវាព្រមគ្នាល្អណាស់ហឹមហុយមាសពេញក្រីហើយនឹងតយតេងដូច្នេះខ្ញុំទទួលថាគេពិតជាបុគ្គលិករបស់មន្ត្រីស.23ទាំង3អ្នក អតិកិច្ចបន្តលោកស្រីសៃកុលវិធីអាននៅកំណត់ហេតុស្ដាប់ចម្លើយសាក់សីអុកប៊ុនសេងឯកសារ D78/7 ឯកសារលេខ D78/7 នេះ គឺជាកំណត់ហេតុនៃការស្ដាប់ចម្លើយសាក់សីអុកប៊ុនសេងឈ្មោះហៅក្រៅសេងកើតនៅថ្ងៃទី 4 ខែមេសាឆ្នាំ 1955កំណត់ហេតុនេះត្រូវបានធ្វើនៅថ្ងៃទី 2 ខែមេសាឆ្នាំ 2008វេលាម៉ោង 10:05ព្រឹកដោយអ្នកស៊ើបអង្កេតនៃការិយាល័យសហជាក្រុមស៊ើបអង្កេត នៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាសួរឆ្លើយសំណួរឌីស៊ីខេមធ្លាប់សម្ភាសបងប្រុសកាលពីខែមិនិនាឆ្នាំ2003ចម្លើយបាទសំណួរយើងនឹងអាននៅក្នុងសារទាំងស្រុងនៅក្នុងកិច្ចសម្ភាស នៅថ្ងៃទី14ខែមិនិនាឆ្នាំ2003 របស់ឌីស៊ីខេមសំភារដៃលោកផាន់សុជាហើយបានសង្ខេបនៅចំណុចសំខាន់ៗមួយចំនួននិងបានសួរបញ្ជាក់ថាតើបងប្រុសទទួលស្គាល់ខ្លឹមសារទាំងអស់ដដែលឬទេក្នុងឆ្នាំ 1973 បងប្រុសត្រូវបានគេបង្ខំ
ឲ្យចូលធ្វើទីហានហើយចូលហ្វឹកហ្វឺនផ្នែកទីហាននិងនយោបាយនៅវត្តជ្រោយសង្កែហើយបងបានលើកឡើងថាបងខ្លាចនឹងមិនហ៊ានចូលរួមធ្វើសង្គ្រាមទេចុងឆ្នាំ1974គេបានកេណ្ឌឲ្យចូលរួមក្នុងទីហានឡើងវិញហើយពេលនោះបងបានចូលរួមវគ្គបណ្ដុះបណ្ដាលផ្នែកនយោបាយដែលពិភាក្សាអំពីសត្រូវផ្ទៃក្នុងអ្នកក្បត់សត្រូវខាងក្រៅដែលមានវៀតណាមនិងថៃក្រោយភ្នំពេញត្រូវបានកាន់កាប់ហើយប្រជាជនត្រូវបានជំលៀសទីក្រុងភ្នំពេញបានក្លាយជាកន្លែងគ្មានមនុស្សហើយបងបានចូលមកទីក្រុងភ្នំពេញជាមួយនឹងក្រុមធំមួយមកពីតំបន់25បងបានស្នាក់នៅខាងជើងវិមានឯករាជ្យដែលជាតំបន់ស្ថិតនៅក្រោមការទទួលខុសត្រូវរបស់ណាតដែលជាប្រធានកងពលលេខ12ការងារជាដំបងរបស់បងគឺការប្រមូលសម្ភារៈដូចជាសម្លៀកបំពាក់ដើម្បីដាក់ចូលក្នុងឃ្លាំងបងត្រូវបានគេបញ្ជូនទៅបឹងជើងឯកហើយទៅដល់ក្បែរព្រៃសរ2ខែក្រោយមកដើម្បីបំពាក់បំពន់ផ្នែកនយោបាយដោយសារបងមានប្រវត្តិរូបមិនល្អហើយមានសាច់ញាតិគ្រួសារមានតួនាទីក្នុងសង្គមមុនបងទទួលការហាត់លុតដំឡើងវិញនៅបឹងជើងឯកដូចជាការជីកប្រឡាយលើកទំនប់នៅទីនោះមាន3ក្រុមក្រុមទី1ក្រុមស្រួលក្រុមទី2ក្រុមលំបាក់មធ្យមនិងក្រុមទី3ក្រុមលុតដំធ្ងន់ធ្ងរដែលមួយចំនួនត្រូវបានគេដាក់ច្រវាក់នៅពេលយប់បងស្ថិតនៅក្នុងក្រុមទី3ចំនួន2សប្តាហ៍មុនពេលដែលត្រូវបានបញ្ជូនទៅស24ស24នេះចំណុះឲ្យស21ហើយមានទីតាំងនៅវត្តក្តុលរាប់បញ្ចូលដែនដីចាប់ពីព្រៃសររហូតដល់ភូមិជេកវត្តក្តុលត្រូវបានបំផ្លាញទាំងស្រុងក្រោមការដឹកនាំរបស់ក្រុមហ៊ុយដែលទទួលខុសត្រូវចំពោះមុខដូចនៅឯស24ការងារត្រូវបានបែងចែកជា3កម្រិតក្រុមសំអាតដីក្រុមភ្ជួរដីនិងមើលសត្វពាហនៈអ្នកដែលមិនបានលុតដំខ្លួនឲ្យល្អត្រូវបានបញ្ជូនទៅស21ដែលនឹងមិនត្រឡប់មកវិញឡើយបងបានអះអាងថាស24ជាកន្លែងរៀនសូត្រឡើងវិញចំណែកឯស21គឺជាកន្លែងកាប់សម្លាប់បងនៅស24រហូតដល់បែកឆ្នាំ1979បងប្រុសបានថ្លែងថាអ្នកដែលត្រឡប់មកពីកាលឋានវិលយន្តហោះកំពង់ឆ្នាំងត្រូវបានគេបញ្ជូនទៅស21ហើយត្រូវបានសម្លាប់ទាំងអស់ក្នុងឆ្នាំ1978បងប្រុសបានទៅរៀនសូត្រនយោបាយម្ដងនៅស21ដែលបងបានជួបដូចបានផ្ដល់នៅការបណ្ដុះបណ្ដាលរយៈពេល1សប្ដាហ៍នៅសាលាក្រៅស21ក្នុងពេលសិក្សានោះបងបានឃើញអ្នកទោសមួយចំនួនត្រូវបានគេចាប់និងយកចេញទៅបងប្រុសមិនដឹងថាតើពួកគេត្រូវបានយកទៅទីណាទេតែក្រោយមកគេបានប្រាប់បងថាអ្នកនោះត្រូវបានគេបញ្ជូនទៅស21ហើយកំទេចចោលសំណួរសូមបងប្រុសរៀបរាប់អំពីស្ថានភាពនិងអ្វីដែលបងបានជួបប្រទះនៅពេលដែលបងរស់នៅបឹងជើងឯកចម្លើយ
Krai pel snak neu kbai vi mien aingkriek oh ryak pel 2 khae ke dok khnyom teu lut dom neu bang chueng aik dae sthat neu khang kat konlaing pikhiet chueng aik mun ke dok khnyom me krom khnyom neu kong pol leik 12 man cham chmuh me krom oy khnyom hai nang ti hien tiang oh tver pravat rop me krom khnyom Rika Banto, the Kong at Nuxena Toj. How got Rika, the Kong Pull? How cry mock, protein crumb, tam crota, ban how chmook, manet mui, how I ching tow. Kyum no bung ching eye, pro hair yet pail peak high. Bung ching eye, cut no crown saw pay mui. Kyum man dung tha, net na chill. Nẹt cục cồng toal nợ băng chừng ai lời. Bên nụ nhóm lư sâu thả con vợ rẻ sinh à thống ri ca tự địch chia pro chạm khải. Nợ băng chừng ai nhóm nợ nông con vợ rẻ sinh à tối. Đại miên nẹt lột đom sờ rộp pro hai mười rồi nẹt. Đại xuất tài mốc pi con pol lệ đập pi. Nẹt lột đom. Trợ ban bay chạy chia bay crom. Knong mùi crom mùi crom. Mean knee pro hai sam sub net. No tino. Knom ban kuin ke chap monu chia rui rui. Net die chap. Ku mok pi som of hay mui. Ku mok tam lan. Tai mận dung. Lan chot no tu na te. Pro mok pe jok. Knom ban dung. Pang hani. Nơi chnam mùi pon pram bun roy chất sập pram bun. Đòi put net thuê ca nơi xóm phay mùi ban prap nhom. Pê kê chắp kê mộc chắp kê hào chmu ao cho pi lợp tè. Hào kê chong đáy nâng rung mục. Put đáy kê chắp dọc tử. Mình đáy trò lọc mộc vinh tì. Nhom đấng tam rồi dẹ kê sập prap thà. Kê hào dọc tử xâm lạp. Nong mùi lợt kê chắp pro hai pi tự buôn nẹ xạ rộp tử pro hai chia pram buôn tự đọc nẹ nơi còn lại nụ miên nẹ đã trở ban kê đạc chô nóng con lụt đom bị xe đã trở ban kê đạc trò vạc chướng nơi về dục đòi xa nẹ chẳng nụ đa lụi mà hộp chồng nấy nơi về dục nơi băng chừng ấy, nhẹ lút đóm để nơi nông rốn, trong nách mê cống để nơi mục trọ cho rồn. Nhẹ lút đóm, ai đào chung vinh bạc rì vên tè. Tại, mình ai đào chênh cao bạc rì vên, đẹp ban cầm nọt. Vì bố khách kê khớn, hơi rì ca tư thân lử. Nơi băng chừng ấy, ca hộp chọc mình tiên toát. Bà lút đom khlắng hộp tay bọ bọ bầy vầy. Tay bà lút đom lùm ốm, ách miên bài hộp. Ca nghĩa chắp đám pi mọc bầy dục, ruộm chia muối nâng ca chuộp bọ chúm, rồ hốt đom mọc đọc mùi thay, tớp xâm rạ. Ca hộp bái cứ hộp chlạc nìa. Ca nghĩa nơi bê lình nghịch, chắp đám pi mọc pí, nâng bằng chọc nâng mong pram lên nghỉ. Trong bước ca nghe dục, chắp đám pi mong pram pí, đó đọc pi dục. Miên ca pro chung thống, đai nị dây chia sông khánh, pi ca khách không thuê ca, đàm bay oi miên bài hốt, nâng ca pro chung tam krom tội tối, tam bay tị tiến, nâng xoay tị tiền. Pê nơi tì nụ, bước so mà phay muối, một thọt rút, nâng dốc pro vật rút, nẹ đai cầm bông lột đỏm. Nhóm, ban khơi rút thọt nhóm, nơi cục so mà phay muối, nơi chân nắm mùi bòn pram buôn rối, bạc sập pram. Xong nùa, cõi pi nơi băng chừng ai, ta bong pro, trâu ban kê bằng chún, tư ti nà tiết. Châm lời, cõi pi băng chừng ai, kê bằng chun nhóm tư vọt hà, đạm bấy chích pro lại. Xong nùa,
Saom bong pro, rib rob, umpy stan pip, nunca chup prote rob bong, no what ha. Jam lie. What ha? Tut no chop cook pray saw. Yum odd dial joel, knong pray saw day. Tie yum dung ta, no tea no, go cheek on line, lut dum die. What ha? Doll what doll? Tut no crown saw my pay mood. Crown saw my pay boon. How is Saom Meth bun? Chia sa car rob Saom Meth mui. Hui, chia protein Saom Meth bun. Karya lai rob hui, no chun loh wat ha, nung wat dol. Hai, no chun loh con line, snap no rob gong, yuk chun, nung yuk vietnari. Khyum nung ku plong chun, plong ni, nung dap chop chim mui com not head. Khyum ban khơi hối, sân rọt ngày. Pi pru kọt mọc trút pi nật đọng bọn ní, chia riêng rọt ngày. Khyum ọt ban khơi đợi tế, đòi khyum rô vô lột đọng. Nâu tí nụ, miên nẹ thơ ca tràn nạ, pro hai rọt bọn nẹ. Miên nẹ lột đọng, nâng tí hiến, mọc pi krom xênh xênh, mọc chích pro lại đài. Kê ọt đạc nó, bụi nẹ lụt đòm tế. Con tái, kê tam đán khlo mơ scam phiệp. Cá nghe nơi tì nụ, thngôn thngô, hai hộp mần cròn. Nhóm mần bàn khơi, kê chạm mần nụ, nơi vọt hà tế. Tái lư kê prap thà, miến mần nụ bạc luồn. Nơi chnám mùi bòn pram buôn rơi chất sập pram bấy. Nhóm bàn khơi tì hiến. Một phí phùm phía bộ phía, tam rụt dũng, chồng nuôn rộp rồi. Một trà đón, nông mùi lan mùi lan, miên tì hiến bỏ hai mùi rồi nẹ. Bộ kế, một sạ nơi nông so mà phải bốn mùi dục. Bộ kế, trực ban bằng chún tư so mà phải mùi. Nhóm ban đăng bọn mình ní, tam rồi dẹ xong để sốc so mà phải mùi. Ban prap khnhom nơi pe rut chánh pe Việt Nam vi châu Phnom Penh chnam 1979 pe puok ke snak nơi so 24 khnhom ban chuop ti hien da teu rok bæh thnaot hai ti hien nu ban suor khnhom tha ta ke banchun puok khnhom teu na tiet khnhom chloi tha khnhom mun ban dang te ti hien nu Prap ban prap khnhom tha puok ke mok pi phum phiek bo pia mok thveu prawat rup samnu ta het vay ban chi bong dang tha doch chi me robos hoy chamlai khnhom dang tha doch chi me robos hoy doy sa ke prokas neu pe rien sot nang prachum neu so 21 neak da teu rien sot keu chi me kong Nâng chân cùng rù. Nhóm khơi đôi nâng xôn xến, mộc bằng riến, nâng bằng hành, ông phí, sẽ cầm phiếp mang tây nóng, nâng bò rửa tê. Xâm nù, ta hối miên phân phía giang mấy. Châm lại, hối miên miệt thống, bố, xâm bò khám máu, sọ ruối, nâng miên bọc mọt. Xâm nù, ta bong bro. Score propon robot hoi te chim lai yum at score te som nu ta bong pro dung tha hoi no ru ru ko slap chim lai yum ban lu tha hoi tru ban ki chap bang chun tu song pay mui nung tru ban som lap no tino som nu som bong rip rob um pi away that bong ban kuin Pê bong riêng sốt nơi xo mà phay mùi. Châm lại, nông ông long pê riêng sốt nơi xo mà phay mùi. Nhóm ban khơi kê chạp nẹ tốt. Ô, chlong, nol, tư à kìa. Nẹ tiang nú, trực ban kê rô mộc, nâng chong slap xê. Pê nú, nhóm đăng thá, tuôn slay cư chìa cục. Đời xa nẹ tư cho rùm chìa mùi, sập rạp. Xong nụ, ta bong score đợi bì bê nà mọ.
chấm lại nhóm ban score đội nơi pe cho rùm riêng pro chấm riêng số nơi xong phai mùi nhóm ban score quạt can tài chấm ba nơi pe đại nhóm snack nơi chi mùi quạt nơi lớp nôm cờ vàng khai bồ sát cày bài năm mươi quan buồn rồi chết sập buồn xong nùa xong bong ông pi ca rốt phía luôn chanh pi xong phải buồn nơi pê Việt Nam vi chôl Phnom Penh châm lại pê Việt Nam chôl miên phụ xong thì sọc xong phải muối mọc rạp ai triêm rốt vì prua Việt Nam chất chôl mọc đo hỏi nhóm ban đa chia muối phụ kế ở rìa pê bay ngày tớp đo cầm phung trò lại rồi hỏi tư ông lén nâng ban chụp tà mọc nơi khnông phì chia chong bành chọc nhóm ban tự đọc nông cờ vãi chia ti con lãnh để nhóm ban chụp địch xâm nùa xôm bong riệp rộp ông pi ở vấy đại ban khơi nơi lớp nông cờ vãi châm lại miên nẹ tô châm nuôn bàm mùi nẹ srei bấy bọc bấy nâng khmênh mà nẹ tự ban con trai rộp bọc địch chập dọc tư xua châm lại cõi pi nẹ tô mà nẹ thơ trạp tam sát nhũng đại miên sô sợ điếng xâm lên thá bọt bọt đội ban bành chia ai chập nẹ nụ dọc tư xua châm lại hai thá bà cháy rước mình cháy bằng hai từ nhóm khơi nẹ tô mà nẹ tự ban kê thơ tiê rôn cám đại nhuất chân lục chân lọc lớn nông mót nâng à cỏ đội ban snap nơi bài còn lại thơ tiê rôn đề cam nục hỏi ban lư kê thơ tiê rôn đề cam đài trong phút nẹ tô đọt tay tiết pro hai tự ban kê xâm lạp nơi lợp nùm xâm nù ta đội miên riêng rớ nâng miên chạy rực đội đánh châm lại đội miên miệt lợt tối cót chia mà nông rùa riêng tay mừng mặt hai bạc đội bành chia kê trâu tay cổ rục nâng phơ tàm ni khóc bì hối đại chia mà nụ cài nhóm mình hiên mơ mộc hồi tề xâm nùa cài bị đội nâng xôn xến ta bong pro miên sko mê đập nôm nạ xanh tiết tế châm lại cài bị đội nâng xôn xến nhóm mình đại sko rư lưu chứ mua yên xà rí khiêu xong phòn lại nhóm tớp tài lưu chứ mua bọt bọt nơi bế đại nhóm tớ ban kê bành chún tớ xong phải buồn xong nụ ta bong pro miên đăng thá krom lột đom rộ bọc bóng nâng nẹ tô đo tay tiết nơi rùa riêng miên chi vật đại rư tế châm lại châm pu nẹ lột đom chia dụ bởi chún nhóm đăng thá miên nẹ lột đom nơi xong phải buồn đôi nhóm chú mô đó nơi rùa sắp ngày gót nơi phùm bố không trôi tà cáo sắp có thống khát còn đà miên xong sắp xong phay muối chú mô bú nơi miên chỉ vật rùa nơi sắp ngày rùa nơi các bài phân nông đồng rây rồng miếng rộng đàn cầm phông sư nâng cầm bột miên xa mà chắc con nè rì khá nơi rùa tại nhóm mình bán trăm chú mua nâng trăm mục tề vì bố rương ní vì cát lang chìa dù diễn nạc mộc hỏi ai kia xa thọt trầm lón nơi cầm nọt hẹt mùi chạm bạp tự bán bố côl ai xa xây ní nơi về liên mong đọc rằm phí nâng sâu nịt tí ngay tí phí khai mê xa chạm phí quan trạm bầy an ai xa đạp hỏi xa xây mình miên chùm to ở vầy tế hỏi sốc chất cho hát lệ khá nâng đất xa mê đầy copy ban sđap neu chmlai robos saksai phok bun sei ne an dai kalam chi samnaka ta sa damnang sa prinya ta min avai kot tongkol leu khlom sa nei chmlai robos saksai rup ni dai re ti Je remercie le Président.
Nous pensons que le témoignage est suffisamment clair et nous n'avons pas d'observation à faire valoir. Merci. ដល់ឱកាសដល់ជំរាបចោតដើម្បីធ្វើការកត់សម្គាល់ទៅលើខ្លឹមសារនៃសក្ខីកម្មរបស់សាស័យអុកប៊ុនសេងនៅទីសូមអរគុណលោកប្រធានយើងខ្ញុំមេធាវីកាពីក្តីតើមានអ្វីកត់សម្គាល់លើខ្លឹមសារនៃសក្ខីកម្មរបស់សាស័យអុកប៊ុនសេងនៅទីសូមអរគុណលោកប្រធានយើងខ្ញុំមេធាវីកាពីមិនមានអ្វីជំទាស់នឹងសក្ខីកម្មរបស់លោកអុកប៊ុនសេងនេះទេសូមអរគុណឥឡូវនេះអង្គជំរាបដល់ឱកាសដល់ជំរាបចោតដើម្បីធ្វើការកត់សម្គាល់ទៅលើខ្លឹម
លោកប្រធានជាទីគោរពខ្ញុំមិនដែលស្គាល់លោកអុកប៊ុនសេងទេហើយឯកសារដែលនិយាយពីលោកប៊ុនសេងក៏ទើបតែនឹងឃើញថ្មីៗនេះដែរខ្ញុំមិនទាន់ឃើញសក្តិកម្មអីឲ្យលំអំសំរុំនឹងទទួលថាលោកអុកប៊ុនសេងជាមនុស្សម្នាក់ដែលទៅថិតនៅ ស្រ័យប្រិសតទេទន្ទឹមនោះសក្តិកម្មរបស់គាត់ពីរឿងគាត់បានមករៀនសូត្រជួបលោករុសសំសេននិយាយជាភ័ស្តុតាងមួយដែលបញ្ជាក់ថាប្រហែលជាអាចមិនមែនគាត់នៅទីនោះព្រោះលោករុសសំសេនអញ្ជើញទៅធ្វើសន្និបាតនៅសោម 21 នៅឆ្នាំ 1977 ខ្ញុំអត់មានប្រមូលយកសមាជិកដែលអប់រំនៅស.21យកមកស្ដាប់គាត់ទេគឺសុទ្ធតែកម្មាភិបាលស.21យកទៅស្ដាប់សក្តិកម្មទី2ដែលធ្វើឲ្យខ្ញុំកាន់តែសង្ស័យទៅទៀតគឺពួកបោពីបោពីយោធាពួកបោពីប្រមូលយកមកកំទេចនៅស.21មានពិតមែនតែអត់ឆ្លងប្រិសតទេចូលត្រង់មកដល់ស.21ភ្នំពេញតែម្ដង សក្តិកម្មមិនហួយប្រមាណថ្ងៃមុននេះជាឧទាហរណ៍ស្រាប់ទី 3 កាន់តែពិបាកស្ដាប់ទៅទៀតគឺរឿងនិយាយពីរឿងសួរចម្លើយពីរឿងធ្វើទីរណកម្មក្រោយឆ្នាំ 1979 នៅភ្នំក្រវាញជារឿងដែលមិនអាចកើតមានឡើយអត់មានអង្គភាពស.21 ទៀតទេទាំងអស់គ្នាលំគ្នារត់ ដូច្នេះមេហើយនឹងកូននំគ្នារត់ទាំងអស់គ្នាគិតទៅធ្វើម៉េចកុំឲ្យតែដាច់ពោះងាប់ប៉ុន្តែនៅតែងាប់ដោយសារដាច់ពោះសរុបមកសក្តិកម្មដែលធ្វើឲ្យខ្ញុំកាន់តែសង្ស័យលើបុគ្គលលោកអុកប៊ុនសេងនេះគឺសក្តិកម្ម 3 បែបនេះដែលខ្ញុំបានរៀបរាប់ជូនអង្គសវនាការសូមគោរពរៀបការជូនប៉ុណ្ណេះ ដោយគោរពបាទឥឡូវនេះដល់ម៉ោងធ្វើសម្រាប់អង្គរះប្រកាសសម្រាប់17នាទីរហូតចាប់ពីនេះទៅរហូតដល់ម៉ោង3សូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសកម្មភាពរបស់យើងសូមអញ្ជើញក្រោកឈរ